ឯកឧត្តមទេសរដ្ឋមន្ត្រីគុនគីមមានប្រសាសន៍ដាំដល់អាជ្ញាធរខេត្តស្វាយរៀងបន្តយកចិត្តទុកដាក់អំពីសុខទុក្ខនិងគ្រប់គ្រងរាល់ឧបទ្ទវហេតុគ្រោះមហន្តរាយនានាជូនដល់ប្រជាពលរដ្ឋ KFA គឺជាក្រុមហ៊ុនអចលនទ្រព្យឈានមុខគេនៅកម្ពុជាឯកឧត្តមទេសរដ្ឋមន្ត្រីគុនគីមអនុប្រធានទី1គណៈកម្មការជាតិគ្រប់គ្រងគ្រោះមហន្តរាយកូចូកូម៉ូនិងជាអគ្គលេខាធិការសមាគមអតីតយុទ្ធជនកម្ពុជាបានផ្ដាំផ្ញើដល់អាជ្ញាធរខេត្តស្វាយរៀងគ្រប់ជាន់ថ្នាក់ត្រូវបន្តខិតខំបន្ថែមទៀតក្នុងការគ្រប់គ្រងឲ្យបានរាល់ឧបទ្ទវហេតុនានាដែលជាគ្រោះមហន្តរាយធ្វើយ៉ាងណាឲ្យមានភាពល្អប្រសើរដល់ប្រជាពលរដ្ឋការផ្ដាំផ្ញើនេះធ្វើឡើងនៅថ្ងៃទី10ខែឧសភាឆ្នាំ2024នៅសាលប្រជុំស្នងការនគរបាលខេត្តក្នុងឱកាសដែលឯកឧត្តមគុនគីមនិងលោកពេញប៉ោសាអភិបាលខេត្តស្វាយរៀងបានអញ្ជើញជាអធិបតីភាពក្នុងកិច្ចប្រជុំបូកសរុបរបាយការណ៍ពាក់ព័ន្ធផលប៉ះពាល់គ្រោះមហន្តរាយនិងការងារអតីតយុទ្ធជននៅក្នុងភូមិសាស្ត្រខេត្តស្វាយរៀងរយៈពេល4ខែគិតចាប់ពីខែមករាដល់ខែមេសាឆ្នាំ2024និងចូលរួមអបអរសាទរខួបលើកទី17ថ្ងៃបង្កើតសមាគមអតីតយុទ្ធជនកម្ពុជាឯកឧត្តមគុនគីមបានផ្ដាំផ្ញើដល់រដ្ឋបាលខេត្តអាជ្ញាធរដែនដីពិសេសគណៈកម្មការសមាគមអតីតយុទ្ធជនគ្រប់លំដាប់ថ្នាក់នៅទូទាំងខេត្តស្វាយរៀងត្រូវបន្តខិតខំបន្ថែមទៀតក្នុងការគ្រប់គ្រងឲ្យបានរាល់ឧបទ្ទវហេតុនានាដែលជាគ្រោះមហន្តរាយធំបំផុតសម្រាប់សង្គមជាតិពិសេសត្រូវយកចិត្តទុកដាក់បន្តមើលថែទាំសុខទុក្ខជីវភាពរស់នៅរបស់អតីតយុទ្ធជនក្នុងនោះត្រូវពង្រឹងស្ថាប័នមន្ទីរអង្គភាពនានាដែលចងសម្ព័ន្ធមេត្រីភាពជាមួយបងប្អូនអតីតយុទ្ធជនកំពុងរស់នៅក្នុងភូមិសាស្ត្រខេត្តស្វាយរៀងដើម្បីបង្កលក្ខណៈសម្បត្តិឲ្យបងប្អូនរស់នៅប្រកបដោយចីរភាពល្អប្រសើរឯកឧត្តមគុនគីមបានមានប្រសាសន៍បន្តថាការងារអតីតយុទ្ធជនមន្ទីរអង្គភាពពាក់ព័ន្ធក៏ដូចជាសមាគមអតីតយុទ្ធជនកម្ពុជាគ្រប់លំដាប់ថ្នាក់ក្នុងខេត្តបានខិតខំយកចិត្តទុកដាក់បំផុតក្នុងការដោះស្រាយបញ្ហាសំណើសំណូមពររបស់បងប្អូនអតីតយុទ្ធជនទាំងក្នុងក្របខ័ណ្ឌជីវភាពរស់នៅនិងការអនុវត្តក្របខ័ណ្ឌគោលនយោបាយផ្សេងៗជាពិសេសក្នុងការពង្រឹងប្រសិទ្ធភាពនៃនីតិវិធីនៃការបើកផ្ដល់ថវិកាបេឡាមរណៈសង្គ្រោះប្រាក់របបសន្តិសុខសង្គមប្រចាំខែនិងប្រាក់របបឧបត្ថម្ភផ្សេងៗជូនអតីតយុទ្ធជនសរុបតាមបទដ្ឋានថ្មីៗរបស់រាជរដ្ឋាភិបាលបានទាន់ពេលវេលាជាការកត់សម្គាល់តាមរយៈរបាយការណ៍របស់សមាគមលោកមើលឃើញថាកន្លងមកពុំមានបងប្អូនគ្រួសារអតីតយុទ្ធជនណាម្នាក់ជួបប្រទះនូវការលំបាកហើយមិនទទួលបានការយកចិត្តទុកដាក់និងដោះស្រាយពីសមាគមអតីតយុទ្ធជនរបស់យើងនោះទេជាមួយគ្នានេះអភិបាលខេត្តបានថ្លែងនូវការអរគុណយ៉ាងជ្រាលជ្រៅចំពោះវត្តមានដ៏ខ្ពង់ខ្ពស់របស់ឯកឧត្តមគុនគីមដែលបានឆ្លៀតពេលវេលាដ៏មមាញឹកនិងមានតម្លៃអញ្ជើញជាអធិបតីដឹកនាំកិច្ចប្រជុំត្រួតពិនិត្យការងារគ្រប់គ្រងគ្រោះមហន្តរាយនិងការងារអតីតយុទ្ធជនក្នុងខេត្តស្វាយរៀងនេះពេលនេះឯកឧត្តមអភិបាលខេត្តបន្តថាក្រោមការយកចិត្តទុកដាក់ខ្ពស់របស់សម្ដេចតេជោប្រធានសមាគមអតីតយុទ្ធជនកម្ពុជានិងសម្ដេចមហាបវរអធិបតីនាយករដ្ឋមន្ត្រីក្នុងការគ្រប់គ្រងដល់យើងខ្ញុំទាំងអស់គ្នាជាអាជ្ញាធររដ្ឋបាលនៅថ្នាក់ក្រោមជាតិដើម្បីឈានទៅពង្រឹងប្រសិទ្ធភាពការងារឲ្យបានកាន់តែជោគជ័យថែមទៀតឆ្លើយតបចំពោះគ្រោះមហន្តរាយផ្សេងៗក៏ដូចជាការងារដែលបម្រើផលប្រយោជន៍របស់បងប្អូនអតីតយុទ្ធជន The Best Burger មានរសជាតិឆ្ងាញ់ជាងគេនិងមានគ្រប់រសជាតិ